សុស្ដីអ្នកទាំងអស់គ្នាសម្រាប់វីដេអូមួយនេះលោកគ្រូធ្វើឡើងដើម្បីធ្វើការឆ្លើយតបទៅនឹងសំណួររបស់គ្នាយើងដែលបានខមមិនមកកាន់ channel របស់លោកគ្រូណាសំណួររបស់គាត់នោះគឺគាត់ចង់ឲ្យលោកគ្រូបង្ហាញអំពីរបៀបទាញយកឯកសារពីកម្មវិធី Telegram នៅក្នុងទូរស័ព្ទដៃ Samsung ដាក់នៅក្នុង Flash បាទនៅក្នុងវីដេអូនេះផងដែរលោកគ្រូសូមអធិស្ឋានដោយសារតែលោកគ្រូអត់មានទូរស័ព្ទដៃ Samsung តែណាអញ្ចឹងលោកគ្រូតែទូរស័ព្ទដៃ iPhone ជំនួសវិញណាបើសិនជាគ្នាយើងយល់អំពីរបៀបទាញឯកសារក្នុងទូរស័ព្ទដៃ iPhone ណានោះគ្នាយើងក៏អាចធ្វើវានៅលើទូរស័ព្ទដៃ Samsung បានផងដែរបាទអូខេតោះឥឡូវយើងទស្សនាទាំងអស់គ្នាណាដំបូងយើងបើក browser មុនសិនមកបាទយើងចូលទៅក្នុង Google បាទយើងវាយពាក្យ Telegram មកបាទយើងឃើញមាន Telegram web Telegram web នេះមានន័យថាយើងអាចប្រើប្រាស់ Telegram ទៅលើ browser បានណាបាទអញ្ចឹងឲ្យតែកុំព្យូទ័រយើងមាន browser មានន័យថាយើងអាចប្រើប្រាស់ Telegram បានហើយតោះនេះឥឡូវខ្ញុំតេស្តឡើងនឹងឲ្យមើលមួយណាបាទអញ្ចឹងខ្ញុំចុចឡើងនឹងមកបាទយើងបើកមកនឹងមកអញ្ចឹងកន្លែងនេះយើងបញ្ចូលលេខទូរស័ព្ទយើងមកបើយើងនៅខ្មែរដាក់នៅខ្មែរឡើងនឹងណាបាទអញ្ចឹងកន្លែងនេះយើងយក Cambodia អានេះលេខកូដប្រទេសយើងណាចឹងឡើយនេះខ្ញុំវាលេខទូរស័ព្ទ Telegram 8735385អូខេខ្ញុំចុច next តោះមកវាសួរយើងថាលេខទូរស័ព្ទហ្នឹងត្រឹមត្រូវនៅបាទខ្ញុំចុច OK មកបាទបន្ទាប់មកវានឹងផ្ញើលេខកូដមួយទៅក្នុងម៉ាស៊ីនយើងណាបាទអញ្ចឹងនៅក្នុងលក្ខខណ្ឌនេះបើសិនជាទូរស័ព្ទដៃយើងអត់ទាន់បានភ្ជាប់ Telegram ណាវាផ្ញើលេខកូដហ្នឹងទៅក្នុង message ទូរស័ព្ទដៃយើងវិញណាប៉ុន្តែបើសិនជាទូរស័ព្ទដៃយើងទៅឡើង Telegram ហើយយើងភ្ជាប់លេខ Telegram ហើយអញ្ចឹងវាផ្ញើនៅក្នុងកម្មវិធី Telegram តែម្ដងតោះនេះអញ្ចឹងយើងបើកកម្មវិធី Telegram មកយើងឃើញលេខកូដវាផ្ញើមកហើយណាឥឡូវខ្ញុំបញ្ចូលលេខកូដបាទនៅពេលដែលយើងបញ្ចូលត្រឹមត្រូវហើយយើងអាច log ចូល Telegram នឹងបានហើយតោះនេះបើឥឡូវខ្ញុំចូលមក group ELCC ដើម្បីធ្វើការ download ឯកសារណាចឹងឧទាហរណ៍ថាខ្ញុំចង់ download ឯកសារមួយនេះបាទអញ្ចឹងយើងគ្រាន់តែចុច save file មកបាទនេះវា download ហើយតោះនេះបន្ទាប់មកដើម្បីឆែកឯកសារដែលយើងបាន download ណាយើងចូលមកក្នុង file explorer មកបន្ទាប់មកយើងចូលមកកាន់ download បាទនោះយើងនឹងឃើញឯកសារយើងដែលបាន download ដែរតោះនេះបាទបន្ទាប់មកបើសិនជាយើងចង់ copy ឯកសារនឹងដាក់ចូលក្នុង flash យើងគ្រាន់តែ mouse ស្ដាំមកបាទ mouse ស្ដាំលើឯកសារនឹងណាបន្ទាប់មកយើងចូល send to ហើយយើងជ្រើសរើសឈ្មោះ flash យើងមកតោះនេះបាទមួយទៀតតាក់ទងទៅនឹង Telegram desktop យើងចុចកន្លែងហ្នឹងមកបាទអញ្ចឹងយើងឃើញមានពី get telegram for window អានេះគឺជាកម្មវិធីមួយដែលវាដំណើរការនៅលើ window ណាបាទអញ្ចឹងនៅពេលដែលយើងចុចកន្លែងហ្នឹងមកយើង download កម្មវិធី Telegram ហ្នឹងមកហើយយើងទៅឡើងមកយើងបានជាលក្ខណៈបែបនេះតោះនេះនៅពេលដែលយើងទៅឡើងកម្មវិធីហ្នឹងហើយបាទយើងចុចបើកវាមកបន្ទាប់មកបើសិនជាយើងអត់ទាន់ភ្ជាប់លេខទូរស័ព្ទយើងទៅនឹងកម្មវិធីនេះទេយើងភ្ជាប់មកតោះនេះដាក់ឈ្មោះដាក់អីដាក់លេខទូរស័ព្ទមកណាអញ្ចឹងនេះឧទាហរណ៍ថាខ្ញុំបានភ្ជាប់រួចហើយបាទឥឡូវខ្ញុំចូលមក group ELCC បាទនេះឯកសារបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ download ឯកសារមួយហ្នឹងឯងចុះបើសិនជាគ្នាយើងឃើញលក្ខណៈបែបហ្នឹងមានន័យថាឯកសារហ្នឹងយើង download ហើយហើយតោះនេះហើយបើសិនជាឯកសារដែលយើងអត់ទាន់បាន download វាចេញលក្ខណៈសញ្ញាព្រួយមួយចុះណាបាទអញ្ចឹងយើងចុចមកយើង download ដែរបាទឥឡូវយើងឆែកមើលឯកសារដែលយើងបាន download ហ្នឹងនៅណាបាទអញ្ចឹងយើងចូលមក file explorer មកបន្ទាប់មកយើងចូលទៅ download បាទយើងចូល Telegram desktop តោះនេះបាទអញ្ចឹង folder Telegram desktop ហ្នឹងគឺវាបង្កើតឲ្យយើង automatic នៅពេលដែលយើងទៅឡើងកម្មវិធី Telegram នៅលើ computer ហ្នឹងណាបាទអញ្ចឹងយើងចូលកន្លែងហ្នឹងមកនេះយើងឃើញឯកសារយើងហ្នឹងតោះនេះបាទយើងអាចធ្វើការ copy ចូល flash បានណា mouse down send to ហើយយកឈ្មោះ flash យើងមកតោះនេះបាទមួយទៀត desktop app បាទមានន័យថាគឺជា app របស់ Telegram ណាមានដូចជា mobile app desktop app web app បាទមានច្រើនណាអូខេខ្ញុំ close swing បាទអញ្ចឹងវិធីសាស្ត្រទី3ខ្ញុំនឹងបង្ហាញនៅលើទូរស័ព្ទណាបាទដំបូងយើងត្រូវមានកម្មវិធី Telegram សិនណាបើសិនជាគ្នាយើងអត់ទាន់មានកម្មវិធី Telegram ទេយើងចូលមក App Store មកបាទហើយកន្លែង search ហ្នឹងយើងវាយពាក្យ Telegram មកតោះនេះបាទយើងចុច search មកឃើញហើយនេះ Telegram Messenger ណាបាទនេះវា load update ទៀតចឹងខ្ញុំអាច update វាបាន update ហើយយើងអាចប្រើប្រាស់វាបានហើយតោះនេះ
ហើយបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់បានតម្លើងទេវាលោតពី install បាទវាលោតពី install អញ្ចឹងយើងចុច install មកបន្ទាប់មកយើងអាចប្រើកម្មវិធីនឹងបានដែរតោះនេះបាទបន្ទាប់ពីយើងតម្លើងវាហើយយើងចុចបើកវាមកតោះនេះបាទអញ្ចឹងយើងមកយើងបើក Telegram យើងទៅបាទបើសិនជាយើងអត់ទាន់បាន lock account យើងទេយើងlock account យើងសិនណាມັນចេញព័ត៌មានហ្នឹងណាតោះនេះបាទឥឡូវយើងមើលឯកសារណាដែលយើងចង់ copy ឥឡូវខ្ញុំចូលមក ELCC group នេះបាទចុចលើហ្នឹងមកខ្ញុំចង់ download ឯកសារនេះ top 25 Excel 2016ហ្នឹងណាបាទអញ្ចឹងឯកសារដែលយើងអត់ទាន់បាន download វាចេញសញ្ញាព្រួញចុះក្រោមអញ្ចឹងតោះនេះបាទបើសិនជាឯកសារយើងចុច download ហើយវាចេញនិមិត្តសញ្ញាផ្សេងណាឥឡូវខ្ញុំចង់ download ឯកសារនេះខ្ញុំចុចមកនេះវាចេញលក្ខណៈចេះវិញណាបាទអញ្ចឹងដើម្បី download យើងគ្រាន់តែចុចវាបើកសិនមកបាទបើកជាឯកសារនេះសិនមកបន្ទាប់មកយើងឃើញលែងសញ្ញាព្រួញទៅលើនេះចុចលែងហ្នឹងមកបាទវាសួរយើងហ្នឹងវាសួរយើងថាចង់ save ឯកសារហ្នឹងនៅណាតោះនេះបាទអញ្ចឹងខ្ញុំចង់ save ដាក់នៅក្នុង save to file បើសិនជាអ្នកនរអគ្នាប្រើ flash បាទប្រើ flash ដោតនៅលើទូរស័ព្ទណាបាទអញ្ចឹងយើង save ដាក់នៅក្នុងឈ្មោះ flash របស់យើងមកតោះនេះបាទចានេះខ្ញុំ save to file ណាបាទ save to file បន្ទាប់មកខ្ញុំចង់ save នៅក្នុង page នេះចុះណាបាទ save ក្នុង page នេះហើយខ្ញុំចុច save យើងចង់បង្កើត folder ថ្មីក៏បានដែរតោះនេះបាទឧទាហរណ៍ខ្ញុំចង់បង្កើត folder ថ្មីចុះខ្ញុំចុចតែសញ្ញាបូករូប folder នៅសញ្ញាបូកលើនឹងមកបាទខ្ញុំដាក់ថា ELCC ខ្ញុំចុច done មកបាទអញ្ចឹងខ្ញុំចង់ save ឯកសារទុកនៅក្នុង folder ELCC នឹងបាទអញ្ចឹងខ្ញុំចុចលើនឹងហើយខ្ញុំចុច save មកបាទឥឡូវខ្ញុំ done ឥឡូវយើងចង់បើកមើលឯកសារដែលយើងបាន download មិញហ្នឹងបាទអញ្ចឹងខ្ញុំបិទវិញបាទខ្ញុំចូលមក file បន្ទាប់មកខ្ញុំចូលនៅ page បាទបន្ទាប់មកខ្ញុំរក folder ELCC ទៅនេះបាទចុចឯកសារហ្នឹងមកវាបើកហើយណត់ណាវអូខេបាទអញ្ចឹងតកតងនឹងការបើកឯកសារហ្នឹងខ្ញុំសូមចែកចម្លែកកម្មវិធី1ណាបាទអញ្ចឹងកម្មវិធី1មានឈ្មោះថា WPS Office បាទអញ្ចឹងកម្មវិធីហ្នឹងយើងតឡើងទៅយើងបើកឯកសារបានច្រើនប្រភេទណាបាទដូចជា PDF Word Excel ហ្នឹងគឺយើងអាចបើកបានទាំងអស់តោះនេះជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមានសំណួរឬក៏សំណួរបបផ្សេងៗអាចខមមិននៅខាងក្រោមវីដេអូនឹងបានណាជួបគ្នានៅវីដេអូបន្ទាប់